ពឹងដល់ត្រង់ទាំងស្រុង dependently ហើយទី4ទឹកក្រៅបញ្ចប់ទី4គឺត្រូវស្ដាប់ដោយសេចក្តីទុកចិត្តលើត្រង់ទាំងស្រុង confidentially ចំណុចទី3នេះសូមយើងយកកាពីមកជាមើលនៅក្នុងកាពីម៉ាកុសចំពុក4ម៉ាកុសចំពុក4យើងនឹងបន្តទៅទៀតទាំងជាងអានខបាត់កាពីចំណុចទី3គឺត្រូវស្ដាប់ដោយពឹងដល់ត្រង់ទាំងស្រុងក្នុងសម័យការផ្សាយដំណឹងល្អគឺយើងដឹងថាមានកម្រិតហើយត្រូវពឹងទាំងស្រុងទៅលើព្រះអង្គម្ចាស់យើងអត់ត្រូវការបច្ចេកទេសអីទេរកឃើញឥឡូវអញ្ចឹងបន្តិចខ្ញុំតាមដានក្រុមជំនុំស្រុកខ្មែរមើល Facebook មើលអី YouTube អីច្រើនហើយឃើញប្លែកប្លែកឃើញច្រើនឥឡូវគេបើកសិក្ខាសាលាសេមីណាអីច្រើនព្រោះរឿងអស់ហ្នឹងខ្ញុំធ្លាប់ដឹង20 30ឆ្នាំមុនហើយគឺបញ្ចេញមកពី Fuller Seminary Fuller ហ្នឹងសាស្ត្រាចារ្យ2-3នាក់នោះហើយឥឡូវហ្នឹងគេទៅជាប្រើបច្ចេកទេសច្រើនពោះជនជាអាមេរិកអីចូលទៅគេប្រើបច្ចេកទេសគេថា breakthrough គេថាអូចេះហើយពាក្យគេផ្លែផ្លែឥឡូវគេកើតពាក្យអីដាំក្រុមជំនុំហើយពាក្យពន្ធកិច្ចមើលស្គាល់ទេបើណាស្គាល់ពាក្យពន្ធកិច្ចទេជាប្រហែល30ឆ្នាំជាវិខែដើមមកដល់ឥឡូវសួរស្អីគេពន្ធកិច្ចអស្គរពាក្យពន្ធកិច្ចឯងខ្ញុំសិក្សាប្រមាណម៉ោងដែរសាពាក្យហ្នឹងពាក្យ ministry ហ្នឹងគេបកប្រែថាពន្ធកិច្ចចាំថ្ងៃក្រោយនិយាយពីរឿងឥឡូវឃើញដូចជាប្រើបច្ចេកទេសច្រើនគេបង្កើតសិក្ខាសាលាថាអូធ្វើចេះធ្វើចេះធ្វើចេះរីកចម្រើនហើយខ្ញុំមើល Facebook YouTube ទៅវាឃើញគេអធិដ្ឋានគេសិតលើកដៃចេះអ្នកខាងនោះក៏លើកពីនោះមកទៀតអាមិញនឹង power ចាញ់ពីនេះទៅនោះចាញ់ពីនោះមកបំផាស់គ្នាហ៎សំណាច power ចាញ់លើកដៃលើកសែកលើកសែកចុះបើឯងអធិដ្ឋានលើកដៃពីនោះមកបំផាស់មកខ្ញុំចុះអា power ខ្ញុំនោះលើកបំផាស់ទៅបើឯងវិញឆែកអស់ហ៎សិនលើកសិនដៃហើយញឹកឆ្ងល់ហើយញឹកឆ្ងល់ថាអាបច្ចេកទេសអីនោះចេះពីណាមកចាញ់ពីណាមកហើយរឿងមួយទៀតខ្ញុំឆ្ងល់ជាង30ឆ្នាំហើយដូច KCA ប្រជុំអីគេធ្វើ devotion ស្គាល់ពី the word devotion ណាស្គាល់ devotion ស្គាល់ធ្វើតាប្រជុំហ្នឹងគេបើកខកាពីមកគេអានតិចទៅគេបញ្យលតិចទៅខ្ញុំឆ្ងល់យូរអារបៀបនោះចេះពីណាមកអូខេចាំឲ្យក្រោយនិយាយ devotion នោះដូច្នេះទៅខ26នេះអធិប្បាយទាំងមូលមិនមែន devotion ទេនេះគឺសាច់ដុំទាំងមូលសាច់ឲ្យរីកចម្រើនមិនមែនបបោមកផ្ទះស្ដោតអង្គកលាកំប៉ុងមនុស្ស50នាក់ឯងនោះអា devotionនេះគឺយើងសិក្សាពិតប្រកបស៊ីជម្រៅម៉ាកុសចំពូក4ខ26ពីណាជួយអានឲ្យខ្ញុំមកខ26តែចេះយ៉ាងងាយស្រួលហើយបើមានពេលយ៉ាងចង់បង្ហាញពីអាយសេដ្ឋកិច្ចរុស្ស៊ីបន្តិចបាទឥឡូវយើងមើលកាពីសិនដូច្នេះយើងមើលរូបភាពចំនួនដើម60 70ឆ្នាំមុនដែលគេថតនេះណាគឺសន្តានដីនៅអ៊ីស្រាអែលចំនួនដើមតាំងពីមិនសូវតមាន color ទេតិចតួចណាយើងខំឲ្យបានភាពដើមដូច្នេះនគរព្រះប្រៀបទៅដូចជាពីណាមិនអានដល់ទៀតមើលម្នាក់ទៀតដដែលខលដដែលមើលអ
អញ្ចឹងនៅក៏ព្រះភាពទៀតអញ្ចឹងព្រះអង្គអាចថាអូនៅក៏ព្រះសិទ្ធិមាសសិទ្ធិពេជ្រអូសុខសบายអើយទៅក៏ព្រះដូចជាតែមិនម្នាក់ទៀតបីអ្នកឲ្យចាំងំមកអានមកទៀតអឺនៅក៏ព្រះប្រៀបដូចជាមនុស្សម្នាក់ចេញទៅព្រោះពួចនឹងដីមនុស្សម្នាក់ចេញទៅព្រោះពួចនឹងដីពីណាក៏យល់ដែរពីណាក៏ឃើញដែរក៏ដឹងដែរស្រួលយល់អញ្ចឹងវាអត់មាន complicate វាអត់មាន high touch វាអត់មានស្អីគឺស្រួលយល់ថានៅក៏ព្រះដូចជាម្នាក់ចេញទៅព្រោះពួចប៉ុន្តែឥឡូវមើលទៀតតើវាស៊ីចម្រើនប៉ុណ្ណាជាក្របពូជនោះវាដោះទៅខ្លួនឯងអត់ចាំមើលបន្តទៀតពាក្យ Hebrew ពូជនេះ Zira ពាក្យ Greek Sperma ឥឡូវយើងសិតចាស់ចាស់ហើយស្គាល់ពាក្យហ្នឹងនិយាយខាងពេទ្យទេណាកម្មវិជាសាស្ត្រយើងសិតចាស់ចាស់ហើយអត់មានណាក្មេងsperma ហ្នឹងទៅខ្លាយទៅជាពាក្យអង់គ្លេស sperm sperm នេះគឺទឹកកាមរបស់បុរសទឹកជីវិតបុរសដឹងហើយយល់ទេចាស់ចាស់ធ្វើម៉េចបានបានកូនកើតមកធ្វើម៉េចបានមានកូនអត់យល់ទេបើអបារៀនពេទ្យអញ្ចឹងវាត្រូវ sperm របស់បុរសហ្នឹងទឹកឯករបស់ស្ត្រីហ្នឹងវាប៉ះគ្នាហើយបច្ចេកទេសគេថតពង្រីកអាឡានអត់ដូចតកើដោយអាស្អីគេមែនទេអាក្អាត់ណាអាមេកាតុយគេពង្រីក1000ដង2000ដងទឹកបរោះហ្នឹងទឹកជីវិតហ្នឹងវាហាវិចរាប់ម៉ឺនហ្នឹងវារត់បោះស្ត្រីទៅចូលទៅវារត់ទៅរត់ទៅប៉ះគ្នាទៅបានកើតទៅជាជីវិតជាកូនអា y y chromosome xy នោះទៅអាខ្លះប៉ះទៅវាកើតទៅជាស្រី x ហើយ y នេះចឹងគេកើតទៅវាទៅជាស្រីអាខ្លះទៅជាប្រុសអាខ្លះវាលាយមកខុសអាខ្លះទៅជា2កើតទៅកូនភ្លោះអាខ្លះប្រមាណមានអ្នកណាកើតដល់ប្រមាណ6ហ៎បាទនេះវាទៅ6ហើយអាខ្លះទៀតវាប៉ះគ្នាទៅវាស្ទើរស្ទើរស្រីតិចស្ទើរប្រុសតិចអានេះតែយឺកើតមកវាស្ទើរចឹងគេហ៎បាទអាខ្លះវាអាប់ណុកមកទៅវា7ខែអីវាស្ទើរតិចវាមិនតន់ទុំមិនតន់ទុំគ្រប់គ្នាហ៎ដូច្នេះនគរព្រះប្រៀបបានដូចជាមនុស្សចេញទៅព្រោះពូជដូច្នេះយើងទាំងអស់គ្នានេះកម្ពីបានប្រាប់ថាយើងជាអីយើងជាពូជរបស់ព្រះជារាសដែលព្រះរើសតាំងដែលមិនចេះពុករលួយចុះលោកអាប់រ៉ាហាំជាអីជាពូជកូនចៅអ៊ីស្រាអែលជាពូជរបស់លោកអាប់រ៉ាហាំមិនចឹងជាពូជទេពូជពូជទៀតហើយតាមសក្តីសន្យាបង្រៀនរបស់ពួករ៉ាបានីកុលហ្នឹងគឺពួកសាសអ៊ីស្រាអែលពួកមានតំណសាសនាយូដាហ្នឹងគេបានពន្យល់អំពីកូនចៅអ៊ីស្រាអែលដែលតពូជរហូតមកពីលោកអាប់រ៉ាហាំពិសេសជនជាតិហេប្រឺអ៊ីស្រាអែលហ្នឹងគឺរាប់លោកអាប់រ៉ាហាំជាឪពុកអ៊ីសាក់យ៉ាកុបហ្នឹងឯងទាំង3នាក់ហ្នឹងដូច្នេះអ្នកព្រោះពូជគាត់ចេញទៅព្រោះពូជហើយព្រោះពូជនឹងវាធ្លាក់ទៅលើដីដែលមានសន្តានណាលើកមុនបានជម្រាបហើយដីមានប្រមាណសន្តានហើយអ្នកព្រោះពូជនឹងគាត់ព្រោះពូជរួចហើយចាប់ការងាររបស់គាត់ហើយគាត់ស្រោចទឹកស្រោចអីទៅថែខែរួចអស់ហើយចាប់ភារកិច្ចរបស់គាត់ហើយគាត់ធ្វើអីអ្នកព្រោះពូជកុំឲ្យគិតទៅវែងឆ្ងាយណាគាត់គិតតែអ្នកព្រោះពូជអ្នកដែលព្រោះពូជធ្វើឲ្យព្រោះពូជហើយទៅអីត្រឡប់មកផ្ទះវិញទេ
បែបអញ្ចឹងជីវិតអ្នកស្រែចម្ការធ្វើការទាំងងារធ្វើស្រែហើយត្រឡប់មកផ្ទះទេភារកិច្ចរបស់គាត់ចាប់ហើយពូចគាត់ព្រោះរួយហើយដូច្នេះវាអាចនៅលើគាត់ទៀតទេនេះហើយជាចំណុចដ៏សំខាន់នៅក្នុងសេចក្តីលើយើងប្រៀបនៅសេចក្តីសង្គ្រោះរបស់ព្រះអង្គម្ចាស់គឺយើងពឹងទៅលើព្រះទាំងស្រុងការទទួលជឿព្រះក្នុងចិត្តក្នុងបេះដូងយើងហ្នឹងគឺយើងពឹងទៅលើព្រះទាំងស្រុងតែទីចាំមើលរឿងពូចថែមទៀតអ្នកប្រុសពូចហ្នឹងតែជាយើងចាញ់ផ្សាយដំណឹងល្អក៏ដូចគ្នាអ្នកអ្នកដែលប្រុសពូចដែរយើងចាញ់តែផ្សាយដំណឹងល្អយើងប្រាប់គេអំពីដំណឹងល្អរបស់ព្រះហើយយើងត្រឡប់មកផ្ទះវិញភ័យព្រួយបារម្ភ stress អើគិតពិចារណាធ្វើម៉េចឲ្យចម្រើនគេឲ្យចម្រើនមិនអត់ទេអត់ទេយើងចាញ់តែផ្សាយដំណឹងល្អប្រាប់គេព្រះយេស៊ូវហើយយើងមកដល់ផ្ទះយើងដេកតែយើងអត់ខ្វល់ទេការដោះការរីកចម្រើនគឺមិនមែននៅលើយើងទេគេស្ដាប់ទៅគេឮគេយល់ប៉ុណ្ណាមិនមែនភារកិច្ចយើងទេມັນលំអិតតទៅទៀតដូច្នេះយើងមិនត្រូវរស់នៅក្នុង